1បាទចហាើយបើនិយាយពីទ្រព្យសម្បត្តិនិយាយកាត់ទៅស្មីគឺចាចាប់បានហោចទៅហោចទៅហើយចាបាទពីព្រោះគាត់ថាកតោបកូននឹងយកតែហូលផមួងរបស់ល្អល្អយកមកប្រើហើយប្រើហត់មានបោកគក់ទេអត់មានស្មាតទេប្រើម្ដងហើយចោលប្រើបោះចោលហើយចឹងចង់មានប្រមាណបាទចាប្រមួងហើយហូលសិតតែជារបស់ដែលមានតម្លៃចាប្រមួងហូលខ្មែរយើងគិតទៅបើរបស់ល្អហ្មងលេខ1ហ្មងគឺថ្លៃចាបាទអញ្ចឹងទោះមានប្រមាណវល់លៀនទៀតក៏អត់សល់ចាហើយចំណែកនាងសំពៅវិញគាត់មិនខឹងទៅនឹងប្រពន្ធថ្មីរបស់គាត់ទេគាត់បែរជាទៅមានចិត្តគំនិតទៅខឹងប្រពន្ធដើមរបស់គាត់ថាប្រហែលជាធ្វើអីដើម្បីឲ្យពីព្រោះថាគាត់ឥឡូវហ្នឹងទ្រព្យសម្បត្តិកាន់តែហើយទៅហើយទៅចាតែអញ្ចឹងនេះទៅគឺនេះគេហៅថាខឹងគោវាយអទេចាបាទអរគុណចាំប្រិមត្តទូរទស្សន៍ជនអ្នកគ្នាសាច់រឿងជាបន្តក៏នឹងត្រឹមនឹងហាន់ជូនអស់លោកអ្នកហើយប៉ុន្តែមុននឹងជួបសាច់រឿងជាបន្តក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីមួយទៀតនោះគឺ Freshy សូមអរគុណដល់ទឹកផ្លែឈើ Freshy តើលោកអ្នកធ្លាប់ភ្លក់រសជាតិដ៏ផ្អែមឆ្ងាញ់របស់ទឹកផ្លែឈើ Freshy ហើយឬនៅទឹកផ្លែឈើ Freshy ផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% អាចជួយឲ្យមានសុខភាពល្អរូបរាងស្រស់សង្ហា Freshy ទឹកប៉ោមផលិតចេញពីទឹកដមផ្លែប៉ោមសុទ្ធៗដែលមានរសជាតិផ្អែមឆ្ងាញ់ជាប់ចិត្តពិសារទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពទឹកផ្លែឈើ Freshy ល្អសម្រាប់អ្នកទឹកផ្លែឈើ Freshy ធម្មជាតិ 100%ចំណុចពេលនេះសូមទស្សនិកជនទាំងអស់គ្នារីករាយទស្សនានៅឈុតឆាកជាបន្តដូចតទៅកោតតរស្ទីល្មិចឲ្យអស់មានអស់ប្រាក់លីងធុញណាចាំមើលថ្ងៃហ្នឹងឮថាលក់សំពៅផងចាំមើលតែពេលមានឈ្មោះមកទិញសំពៅបានលុយមកទិញមាសទិញប្រាក់ពាក់ឲ្យដូចដើមវិញត្រាំពាក់អញ្ចឹងមួយថ្ងៃទៀតចុះអើនាងណាម៉ាខ្ញុំធុញលោកប្តីដល់ហើយឲ្យខ្ញុំពាក់អញ្ចឹងយូរប្រហែលថ្ងៃទៀតទេក៏មិនប្រញាប់ហើយគេមកទិញសំពៅឲ្យលឿនលឿនទៅអើយបែបដល់ពេលក្រហើយយ៉ាងម៉េចហើយកូនយើងហ៎អញអញរត់យ៉ាងម៉េចក៏ដល់ថ្នាក់ស្លៀកស្បោងហើយជូតទឹកនោមកូនងាអស់ហើយអូកូននេះឥឡូវអត់មានអីរំទៀតទេអ្នកស្រីអើយនៅសតសពុតខ្ញុំទីទេអាស្រាប់រំទៅចាំបន្តិចទៀតលួសសពើបានយើងតែញហោល្អល្អរំឲ្យកូនយើងទៀតមិនចឹងហើយលោកប្តីមែនហើយចាំមើលអូនតែញក្រែមម្សៅអូនតែញមកកត់យើងមកពាក់ឲ្យដូចដើមវិញមើលមើលអូនឥឡូវគ្មានសែកកគ្មានអីពាក់ដូចមុនទេតិចទៀតគេមកយកសំពៅទៅហើយអូលោកសំពៅនឹងឲ្យថ្លែងតិចទៅដើម្បីឲ្យអូនមានពាក់គ្រប់គ្រាន់ណាលោកប្តីអត់ប៉ះលឺលឺតែសំពៅមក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 លោកប្តីបញ្ជីមកខាងនេះមកមកចែជំរាបសួរអ្នកជំរាបសួរមកតែងសំពៅមែនទេអូខ្ញុំលក់ខ្ញុំលក់សំពៅឲ្យឲ្យឲ្យជីមជីមគេតតគេចេះតែបើតែងពីអ្នកហ្នឹងទៀតខ្ញុំរត់ទៅលក់អូគេនិយាយចិនណាមករត់តែងសំពៅចេះនិយាយចិនណាអូណែណែយើងលក់ថ្លៃណាស់ណាយើងលក់ឲ្យថ្លៃអេគ្រីបេតYou agree bet អត់ទេញ៉ាំមានឈ្មោះបើទេនិយាយទៅនិយាយទៅអូខៅប៉ែខៅប៉ែអឺខៅប៉ែខៅប៉ែអូយជីមមកយ៉ាជីមពងរនឹកអូយអ្នកស្រីអូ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 ខៅប៉ែអូអូលូលូលូសំបៅអ่ะអាកាមរ៉ាទិញសំពៅអត់អីទេនិយាយនិយាយបានដូចតែគ្នាទេមើលទៅនោះដូចតែគ្នាទេវាអត់អត់លឺម៉ានទេទុកឲ្យខ្ញុំវិញណែខ្ញុំចង់លក់សំពៅហ្នឹងណាមិនមែនលក់មកចំភៀងឬមួយក៏លក់មួយទេគឺលក់ទាំងមូលតែម្ដងមិនចឹងឲ្យលោកប្ដីហ្នឹងហើយលក់ទាំងអស់ខ្ញុំសុខចិត្តទៅនៅលោកកសំខាន់ឲ្យតែបានថ្លៃមិនចឹងលោកប្ដីលក់ទាំងអស់ហ្មងណែឥឡូវទៅវិញមួយអាមួយចង់លក់ដែរខំទិញទាំងអស់ណែ1000ដំឡឹងអូខៅប៉ែចង់ពូចធីឡាធីឡាធីឡាអលីអអលីអម៉ានលីអអលីអទេតាមបួនដំឡឹងអលីអខំអត់ទិញខំអត់ទិញ5ហ៊ុនខំទិញមកងាយសំពៅយើងម្លេះសំពៅលោកប្តីយើងធំក៏ធំហើយឯងថានតែមានរបស់របស់ល្អល្អនៅលើសំពៅហ្នឹងទៀតមិនក៏អាចថោកម៉េចខំអត់ចេះហេតុទៅខំជីសំពៅខ្លាចនិចទឹកងប់អូនមកនិយាយណាអូនឯងតាមមាត់ខ្លាំងពេកខ្លាចគេអត់ទិញសំពៅយើងណាអូនមានមាត់ខ្លាំងខ្លាំងឯណាអូនមាត់តិចតិចប៉ុណ្ណឹងសោះថាអូនមាត់ខ្លាំងអាចឹកពូចអាចតោះថ្លៃខ្លះមើលអាចឹកពូច
អូអូធ្លាញ់អូទិញនឹងបាំងទេអាទឹកពោអាទឹកអាបាំងឥឡូវលឺអាចចុះប៉ិនបាក់តិចបាំងទេអូនវិញលោកប្តីឥឡូវបំ1000តម្លឹងមិនឲ្យទេសុំតាណែណែតែសាប់តម្លឹងចាស់អូធ្លាញ់ធ្លាញ់លឺឲ្យ10តម្លឹង10តម្លឹងចាយមួយភ្លែតអត់បាត់ទៅឲ្យលោកប្តីអូនមិនលក់ទេណែអូនមិនលក់ទេបងនិយាយវិញអាចគេអាចពោអាចពោចោះខ្លាញ់កងដៃ2អស់បាត់15តម្លឹងអូឡើង5តម្លឹងអាចពោយអឡើងឲ្យ5តម្លឹងទេ10តម្លឹងអត់ព្រមយក15តម្លឹងវិញអូល្អណាស់ចាក់ពោទៅលក់ទៅលក់ទៅលក់ទៅឥឡូវចេះចាស់ណែលក់ទៅលក់ទៅលក់ទុកទៅស្អីបានលុយបាក់លក់លក់ចាស់ចាក់ត្បាល់ឯណាលុយណែឯណាមានមកទុកអូនអាចចាក់ពោយអាយទៅមើលកង់សំពៅគឺលោកបាយកង់អាចឹកបួយអើលឿនអាជួយមើលខំខំតើខំយកស្អែកនេះខ្ញុំនឹងចោះស្អែកនេះខ្ញុំនឹងចោះពីលើសំពៅទៅនៅលើកង់ខ្ញុំយកចោះសុំនៅមកយប់នេះទៀតអីលីអូលីអូលីអូអាមកវិញទៀតអាសុំចេញអូអូនេះហើយណាស្អែកនេះចាំខ្ញុំចោះសុំចេញអើអាចឹកបោះឥឡូវមើលកង់មើលអីហ្នឹងបាយទេចឹកបោះចូលមើលខាងក្រោមអត់អីទេអត់ទូស្លីតាណាចូលឲ្យស្រួលប្រយ័ត្នឆ្លាមខំទៅចឹកបោះទៅឲ្យយើងអរគុណណាស់ហៀលោកប្តីបានមកទៀតហើយសិតតាមាសសិតតាប្រាក់ណែលោកប្តីហ៎បើឲ្យកូនមកយើងលោកប្តីពីរអ្នកហ្នឹងຕົកទៅស្អីទៀតពេញចេញអស់ទៅណែគ្មានកង់គ្មានបាយណាឲ្យស៊ីទៀតណែលោកតែចុះសម្បត្តិពេញទៀតអត់ទេណែលោកប្រាទេណែអេសអឹងអេសអឹងចឹងទេទៅក្នុងស្អីនឹងពីអ្នកនឹងចេញទៅណែមើលទៅស្អីអស់កោពីលោកប្រុសចង់ចែកមាសឲ្យពួកខ្ញុំណែចេះមកនៅនឹងហើយពួកឯងទាំងអស់គ្នាអុយចុះទៅណែកាន់កូនអុយមាសហើយបងអុយមាសហើយណែឥឡូវនេះណាមាសប្រាក់កៅកងពីទូសរកាំងតែមានទាំងបានម៉ានោះខ្ញុំបានលក់បានចាយអស់ទៅហើយឥឡូវនេះណែមានប្រាក់កៅកងទាំងអស់នេះចុះបាយខ្ញុំបានទិញបានតែខ្ញុំបានលក់សំពៅបាននេះខ្ញុំនឹងយកទៅចាយពីអ្នកលោកប្តីហ្នឹងចឹងឯងលោកប្តីហើយឯងតែពីរអ្នកនេះនៅតែស្អីទៀតមិនក៏មិននាំគ្នាចាញ់អស់ទៅហេម៉ូតាមពិតយើងគ្មានបាយគ្មានកោឲ្យស៊ីទៀតទេឯងក៏ដឹងដែរព្រោះយើងហ៎លក់សំពៅអស់ហើយចាញ់មិនចាញ់ចេញក៏បានដែរពួកគាត់រស់នៅជាមួយយើងយូរហើយណាតែគ្មានអីឲ្យស៊ីទេកុំចេះពេកនាំកូនចូលទៅបើទៅលោកប្រុសសួរថាចាំមិនចេះចេញទៅទៅយប់ទៅសោកបោកខ្លួននៅឯណាក៏ទៅទៅកន្លែងហ្នឹងគ្មានអ្នកណាងាប់ទេនេះមកទៅទៅទៅបងបើនៅតិចទៀតប្រហែលជាទីកបាត់ជើងប្រែងយូរលើហើយចាំមើលយើងយកមាសប៉ាក់នេះទៅទៅពេកអូតែខោប្រមូលល្អល្អយ៉ាងហោចណាស់ក៏ចាយបាន2ថ្ងៃទៀតដែរហើយកូនអាំទៅឲ្យលឿនទៅទៅដល់ណាទៀតណែអ្នកទាំងពីរអូយចូលក្នុងឲ្យបាត់ទៅមកលោកព្រោះអត់ប្រាច់ទេមិនបាច់ទេអត់លោកព្រោះអានេះពួកខ្ញុំទេអត់ខ្ញុំសុំទោសផងណាបងអើយយើងទៅទីណាល្អទៅសពុតក្អឺមិនមានស្លៀកអត់មានសំបីក្អៅមកទៅផ្លែក៏មិនឲ្យទេបងអើយយើងក៏ថាទ្រពអ្នកលោកស្រីយើងទៅអីបងអណិតតអ្នកស្រីអូកែកអលេងឯងលោកកតៃចាំមើលមាសប៉ុណ្ណឹងចាយប្រមាណប្រមាណទេអស់ហើយចាំចាក់ទុកជាសំណាងយើងយើងតន់មកដល់គោកយើងកឹកតរោអ្នកស្រីតើមកទៅតោះមកអុយបងអើយឈឺជើងឈឺពេញតែខ្លួនតែម្ដងហើយដើររហូតអើយមានឃ្លានអីអត់ហ្នឹងមកឯងចេះសួរតើកើតពោះខ្ញុំកំពុងតែគោឡើងក្រក្រគេបងអើយមិនសិនពីពងអាឃ្លានអញ្ចឹងបានភីសាបានសាំងវិញអើយមិននឹងឆ្ងាញ់យ៉ាងណាទេបងណើទេអត់លុយហើយឥឡូវអូនឯងឃ្លានអីឃ្លាននេះពោះខ្ញុំវាឃ្លានហើយអត់បាយឡើងចាំមកអាទិត្យហើយឥឡូវចេះអូនឯងចង់ញ៉ាំស៊ូអត់
អូនឹងគឺជីរបស់នេះខ្ញុំចូលចិត្តទេហើយសឡចាប់ឆាយអូយចាប់ឆាយក៏ខ្ញុំចូលចិត្តដែរហើយឯគេងាំងៅងាំងៅងាំងៅសាច់ទាសាច់មាន់អូនឹងគេឆ្ងាញ់ដែរមានទាំងអស់មានហើយនិយាយរួមសឡច្រើនមុខក៏ញ៉ាំអត់អូណាបាត់បងអាចក៏និយាយចឹងឃ្លានណាស់នៅណាបងតាផ្អែមទៀតអូមានផ្អែមលៀងមាត់ទៀតនៅណាបងតាទៀតយើងទៅហូបទៅបាយវត្តតនថ្ងៃសិលមកតិចៀបទួចំណាគេប្រឡែងឆ្លើងយមត់មកបងអត់ទៅបងរស់នៅភូមិដែលឃើញបងប្រុសម្នាក់មានរៀងធំហ៎បងបងវិវាមែនមែនទេគាត់សបល់គាត់មិនខ្មៅប្រមាណទេអញ្ចឹងមានអឡុងសុភីថាមែនទេខ្មៅក៏មិនខ្មៅសក៏មិនសដេក្រេតខាលីដេក្រេតខាលីគាត់រៀងខ្ពស់ពូតាសញ្ញាគាត់ឆែបមាត់ឆ្វេងហ្មងពិតមែនអើយបងអូបងមាននំហ្នឹងបងដែលគាត់មានប្រពន្ធម្នាក់រៀងក្មេងស្ដើងឈ្មោះមួយឈ្មោះឈ្មោះអូឈ្មោះអ្នកស្រីលាក់ឈ្មោះអ្នកស្រីលាក់ហើយធ្វើជាអីអ្នកស្រីលាក់ខ្ញុំត្រូវជាអីគេប្រាប់ទៅបងប្រាប់ទៅប្រាប់ទៅបងអីកាជាសតកាជាមុនអីបាទអូខ្ញុំប្រាប់បងឯងឥឡូវបងលាក់ឲ្យបងមាណពនឹងអូស៊ីមានបានណាឥឡូវគាត់ខ្លាចជាអ្នកមានហើយហើយអ្នកក្នុងស្រុកអ្នកក្នុងភូមិពីណាក៏គេស្រឡាញ់គាត់ដែរចាប់ពីបានបងលាក់នឹងចូលក្នុងវងគ្រួសាររបស់គាត់នឹងចាប់ដំឡើងស្រលស្រលហ្មងគាត់មានហើយមែនដូចប្រពន្ធមុនទេសំបីតាកញ្ជើនឹងដាក់ត្រីក៏ធ្លុះដែរឥឡូវចង់ជួបគាត់អត់អត់ហ៊ានទេបងគាត់មានអូយមកគាត់ចិត្តល្អទេចាស់ចាស់គឺស្រឡាញ់គាត់គ្រប់គ្នាចិត្តគាត់តលីតែហ្នឹងហើយមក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 អត់អីទេបងអរគុណបងខ្ញុំទៅបងបាទមកខ្ញុំចាំរៀបចំចឹងទៅស្អាតដល់ហើយច្បាស់ជាលោកប្ដីខ្ញុំពេញចិត្តមិនខានលោកប្ដីការរៀបចំរបស់អូនយ៉ាងម៉េចដែរស្អាតណាស់បើសិនតែយើងជីកសាននោះគូទងទុកក្រន់ជាប់ត្រីទៀតឡយអូននេះមិនបាច់ទេបងបងអង្គុយសិនមកលោកប្ដីអើយទុំហ្នឹងបេត្រោអូនណាទុំហ្នឹងឆ្នាំបេត្រោអូនមានរឿងចង់ប្រាប់បងព្រៃទៅអូនអូយអូយអ្នកស្រីហេអ្នកស្រីបងបងបងគាត់ស្គមតែវាចង់វាចង់ប៉ះពាល់ខ្លួនប្រាណអញមិនមែនទេបងតាមពិតទៅគេទាំងពីរអ្នកនេះធ្លាប់ជាតែដូចជាមួយខ្ញុំណាបងអញ្ចឹងហ៎អ្នកស្រីយូជិះនឹកនេះនំវ៉ាអ្នកស្រីខ្ញុំសបើចិត្តណាស់បានជួបអ្នកស្រីថានិយាយអញ្ចឹងហាត់អីក៏បាក់អែងស្គប់តែរបស់ខ្ញុំគឺខ្ញុំបានជួបបងប្រុសខាងនេះពាក់ដាល់ព្រៃហ្នឹងហើយសួររបងគ្រប់លក្ខឯងហ្នឹងអញ្ចឹងខ្ញុំហៅមកបណ្ដោយហ្នឹងចុះបងឯងមកទីនេះតើបងអ្នកណាមើលលោកម្ចាស់របស់ឯងទៅគឺគាត់មានប្រពន្ធនោះដែលមើលទេគាត់ហួយអ្នកស្រីចុះចំណាយជីវភាពរបស់គាត់ពេលនេះយ៉ាងម៉េចដែរអូយអ្នកស្រីអើយមិនបាច់និយាយទេទ្រព្យសម្បត្តិតាំងប្រមាណណាលក់ខ្ទេចអូហើយចាំមកទេចាំមកតើអញអូយហេតុអីបានជាដល់ថ្នាក់នេះគឺអត់មានលុយនឹងណាបានគាត់ប្រមូលសពើលួចចង់សាក់ជាមួយពួកកាប់អស់ហេតុអីបានជាអត់លុយទៅរួចហេព្រោះថ្ងៃដែលខ្ញុំចេញមកខ្ញុំចេញមកដើម្បីបាត់ដៃទៅទេអ្នកស្រីអើយកុំនិយាយអីសំបីតែកតបកូនណាបោះចូលនៅមាត់ទន្លេភូមិអ្នកស្រុករើសយកទៅស្លៀកអលេងហើយតាវវាក្តារសមុទ្រហ្នឹងអ្នកស្រីមិនអីទេណាខ្ញុំសំណងណាបានជួបអ្នកស្រីណែអូនណាចុះមកក៏នាងម្នាក់ហ្នឹងនិយាយបេអូទេព្រឺឡាទេទេទេនេះចង់ធ្វើអីនេះគឺជាទម្លាប់សក់របស់គេដូចជាបងឯងដែរហ្នឹងដែលសក់ស្វាយរៀងតែអញ្ចឹងឯងនិយាយមិនសូវច្បាស់ផងមិនក្អីធំទេអេដឹងតែក្អីណងនេះស្រីណាំវ៉ាប្រសិនបើណាំវ៉ាគ្មានទីដៅណាំវ៉ានៅជាមួយខ្ញុំទៅណាមិនបាច់ធ្វើការងារអីធ្ងន់ធ្ងរទេទៅទៅណែកាប់អស់កាប់អីលក់ជួញកណាត់ជួញអីអីក៏ធ្វើដែរឲ្យតែប៉ះបាយហូបមិនអីទេនៅជាមួយខ្ញុំមិនពិបាកទេណាអូនណាអូនទិញរកកៅអីស្អាតស្អាតឲ្យគ្នាបែបនេះទៅមិនអីទេចាំខ្ញុំរកឲ្យបងអានិយាយអញ្ចឹងខ្ញុំចង់ពិភាក្សាជាមួយបងរឿងមួយរឿងចិនទេក៏រឿងខ្មែររឿងយើងហ្នឹងអូ
รื่องพี่เอ้ก็มาเรื่องจอบใหญ่แม่นแต่นะมาทำเลยซอยเป๊กมือก็ไพ่เนื้อถ้าสบายบายยังก็จานกูซ้ำได้ขยมกัดสมบงมูจำนายเตอร์บอริจาอจนไกรกรอปรุกยมกัดหาประสันบายยังตัวเตียนยังประกอบจิมินสำนักบันจุกในจิตกราติสนาบงบองดังเตยใส่จะเอาไอเธอเธอเตอร์บองจำมาทัวตามันไอเตยจังมันได้ทำของไอยศรับตามขยมให้เหม็นเตะอ่ะฮะเอาคนให้ในหลงประเดี๋ยจังนำบ้าจังยมกัดนำนายจังบันเต็กเต็ดนี่จำเจือรีบไอ้วันจะมวยขยมขยมหนึ่งหยักเตียนตะใจจนไกลกรอนนะโอ้อะไรได้มีย้อมแต่น้องบกเวียนโดยขมาจะยอมไกลขมาลงนายเจนเรียนยีป้าแอมทำปนยืนนะเจนไอเนี่ยนอมโอนขังแน่ให้นอมโอนนี่จะรอประตูสนามในเรียงครัวต้นนะบ้าเนสเรย์โอ้ก้นมาซาตีน่าเนสเรย์นะมันไอเต้เนสเรย์จีเนมินก้นทงนดอกบอกขยมเฮยโดยขยมในเย็นจังประสันบัจจังดังก้นขยมนางวามันบัจจุบไอเต้กรอนแต่กรุบน้ำลายจิตใจโยกคันสลายบ้านรูดน้ำลายเซ็กเป็นอวัยสำคัญยิงคันซาโนเตน่าน้ำลายในโอนาสไอ้นี่ยังกระทาตัวใจทาข้าวยังแต่ยังซอสแล้วตัวใจภูมิของตัวโบมาดองไงจ้าลูกไปได้จังตั้งไปน่ะตัวตามยอมมือบ้านปนซ่อมข้าวมันกับเพลงมันไอเต้ข้าวไอ้จานเน่จำยังอยากเอาบอยคือบอยจังกี้กี้จังปาติโน่สโลวาคีบรูเซ่สมัยแต่แกเออบังจิมนั่งเนสเรย์นัวโยแต่โอ้ยทั่วกระโตบโกนอ้อเฮยเนสเรย์เอ็ดรอบบังจิมโยกระนัดเพลียงจะสิอ้อเลงเฮยลูกปะได้ลูกได้เคยเตะในห้างเจจะรักแพทย์ยีได้มันบานเมืองมัดนั่งมันเคยไปโกนบิบัดหรือโกนสับบัดบับปะได้จังตรายจอดตรายเทอร์เมียนมาปัจจุบันนั้นนะประสาปนจังนะจังสมจังสมจักได้ห้าประสันบางยังเป็นไงในห้างส้มลูกได้คำประงต่อตะมกตีดปลุกยมมันจังไอสิเงี้ยได้ดัดไตเมื่อเงยยังเต้นาลูกได้จำบองคำกับเอาเรกได้บนต่อตีดคำติดเตยประสันมายังเมียนยังได้สิก็ยังมันปิดบ้านติดได้นาลูกได้เนาะตาจังกับมาคาเฟ่เรียยูเนี่ยนอมไปเนี่ยนั่งตัดสมบัติตาอ้นยังตัดขนมยังสมโพธิ์เดียยังลองมือมาอ้นมาน้ำขี้เนียน่าโน่แล้วยัยขี้เนียหายเองไอ้ก็ได้ตบอันก็ได้มวยเน่ได้จึงไม่ขยมจิตใจนะขยมมาประตูในเองมั้งสอกจัดตึกเอาขยมเกงจมูกมองไอ้มันแม่น้อยปลอกในเองเตยคลายขโมยลงไอ้เตยมกขยมขมเอาเคยคลาดนั่งขยมเตยประตูขยมเลยบอกไอ้เตยประตูของเองจ้องแบ่งนอนคันเรื่องมียืง